ដល់ម៉ោងចេញទៅផ្ទះវិញហើយ ភាសាអស់នុយហើយ ជាមួយទៀត ខ្ញុំឲ្យមើលលទ្ធផលត្រីរបស់យើងបានទ្រឹសទ្រឹសដែរ គួរសមដែរថ្ងៃនេះ។ ស្ដាយអស់នុយ នុយយើងអស់នោះ ត្រីដេញដែរ តែអត់ស៊ី។ រាល់ដងដាក់នុយមកច្រើន ត្រីអត់សូវខាំ ថ្ងៃនេះដាក់នុយមកតិច ត្រីខាំ ហើយខាំបាត់អស់តែនុយ អត់បានត្រី។ ចាំមើល ចាំមើលលទ្ធផលត្រីយើងនោះ ចាំមើលទាំងអស់គ្នា ចាក់លទ្ធផលពឹប អូ នេះបាន 5 ក្បាល អូយ៉ា អាប៉ុណ្្នឹងទេលទ្ធផល ឆមួយថ្ងៃវារួចពេក បើគុំតែរួច 4 10 ក្បាលបាទហើយ។ នេះទូជាងគេមួយ ខាំនៅគល់ដៃ នេះមួយខ្មៅឡើង ខ្លួនវាឡើងក្រហម មកពោះវាឡើងក្រហម នេះបានប៉ុណ្ណឹងទេថ្ងៃនេះ។ ចឹងវីដេអូចុងក្រោយប៉ុណ្ណឹង ចាំជួបគ្នានៅវីដេអូក្រោយៗទៀត ទីតាំងយើងលេងនៅចិត្តជើងភ្នំ។ អរគុណច្រើន ជំរាបលាបងប្អូនអរគ្នា បាយបាយ។